ាទសូមគោរពអញ្ញាជម្រាបសួរបាទប្រិមត្តតែញញុំតាមដានរកការផ្សាយបន្តផ្ទាល់របស់អភិសិទ្ធរបស់ S20 ក៏ដូចជា Authentication 1បាទគណៈពីដែរឃើញថាមានអកណ័យគ្រោះថ្នាក់ចរាចរណ៍បាទប្រិមត្តទូរជនគឺនៅយើងចមោះសុខតឹងមិនចៃបាទគឺនៅនឹងអបូអរៃយើងអបែងហួតនេះតែម្ដងដោយរថយន្តបុកម៉ូតូហើយបានព្យាយាមរត់ចូលក្នុងបរិយហ្នឹងហ្មងបងឯងហើយបងបុកឡៃណាដែរបងមិញបងចាំអាឡៃមុខបរិយហ្នឹងហ្មងឯងហើយបុកហើយក៏អត់នៅឈប់ឯងអត់នៅឈប់ទេគាត់មើលហ្មងគាត់មើលបាទគាត់មើលតែជួយងខ្លួនថាធួននៃរីមកដែរបាទគាត់មើលតែឃើញធួនក៏ខ្ញុំ3គាត់ចូលប៉ែតអូ3បងឯងបាន3ចូលប៉ែតដែរបាទម្នាក់ស្រីដែរសងសាគាត់ហ្នឹងអូគាត់នៅហ្នឹងដល់គាត់ឡានហ្នឹងហើយគាត់មកហ៊ុនម៉ូតូមកណាបងបាទខ្ញុំនីចូលក្រោយដែរតាមថាបើអត់ធួនដាក់ហើយយកអោសាងសងឡានទៅទៀតអូថាឲ្យសងឡានទៀតបាទចុះដឹងថាម៉ូតូហ្នឹងគាត់បើកមកពីណាដែរមិនដឹងដែរបងអូគាត់បើកតាមផ្លូវត្រង់បាទគាត់ទៅហើយគាត់ឆ្លងអត់បត់ទៀតអត់ទៅណូខាងណាឆ្លងខាងខាងឡានឆ្លងខាងឡានបើកមកពីណាវិញអូចឹងបាននេះថាបច្ច្រាសទឹះគ្នាអូចឹងបាននេះថាឡានគាត់បើកតាមនេះមកគាត់បត់ចូលបរិយពេញហ៊ុនមែនអត់បងបត់ចូលបរិយពេញហ៊ុននេះបាទហើយឯម៉ូតូគាត់ជិះតាមផ្លូវដែលគាត់មានអន្តរភាពនេះអូចឹងឡានគាត់បត់ចូលចឹងឡានម៉ូតូគេអត់ឈប់ទេឡានគាត់ដើរទៅលឿនហ្មងឡានបត់ចូលហ្មងអត់សញ្ញោហ្មងចុះមិញហ្នឹងគ្នាម៉ូតូហ្នឹងគាត់ជិះគ្នាប្រហែលអ្នកមិញ2អ្នកស្រី1 6ស្រី1 6តែគាត់ធួនហ្មងនៅក្រុមឡាននៅក្រុមឡានហ្មងតែបាចូលទៅដកមួយបានអូហ្មងគាត់មានមាត់ស្ដីហីហើយខ្ញុំចាប់មុនបានដូចអត់ដកតាមមុនខ្ញុំចែកមកពីលក្ខណៈអូទទួលអូពេទ្យនេះទទួលទេទទួលពេទ្យស្អីខ្ញុំអត់ស្គាល់ហើយអូយកទៅពេទ្យនេះពេទ្យអីគេពេទ្យណាធួនស្តង់ដាពេទ្យស្តង់ដាបាទពេទ្យស្តង់ដាអញ្ចឹងពេទ្យនេះអត់ទទួលទៅបញ្ជូនទៅពេទ្យនេះពេទ្យសូគីបាទពេទ្យសូគីអញ្ចឹងហើយបងឲ្យឃើញលបោះធ្ងន់ណាស់មិញលបោះធ្ងន់ធ្ងន់ថាងាប់ហ្មងអូហើយចុះម៉ូតូនៅណាម៉ូតូលើក្នុងនេះអូអញ្ចឹងបងឲ្យយកម៉ូតូម្នាក់នេះហែអូហើយឡានរត់ចូលក្នុងបរិយាពេញហួតនោះបាទឯងមើលវាអត់អូមិនឯងមើលឲ្យចុះមកស្ដីឲ្យទៀតនិយាយថាម៉េចតាបើអត់លបោះវិញខ្ញុំត្រូវឲ្យឡានធំត្រូវឲ្យត្រង់ឡានខ្ញុំនេះចាហើយឡានហ្នឹងជិះឡានអីគេឡានវាអីគេហើយរូរីស្អីគេមិនអត់ស្គាល់ដែរមិនដឹងថាអីគេគេខោតែអស់ហ្នឹងហើយមានតែវីដេអូទាំងខោតកាមេរ៉ាហ៎អញ្ចឹងឥឡូវយកអាយផលីសតែផលីសអត់ថាការគ្នាថាអត់ហ៊ានចូលមើលអូផលីសឥឡូវផលីសអត់ហ៊ានចូលមើលតែសារតែអត់ទាន់មានច្បាប់អីចឹងហ៎ស្រួលបាទមើលអូម៉ូតូខ្ញុំទៅដាក់នោះហ្នឹងតិចហ៎ណាខ្ញុំទៅសួរសមត្ថកិច្ចមើលនេះតើរឿងរ៉ាវហ្នឹងជាម៉េចមួយបាទប្រិមត្តដោយសារតែដោយបងសន្តិសុខគាត់ទៅយាមកាមនៅយើងពេទ្យតង់ដាននេះគាត់បានឃើញហេតុការណ៍ច្បាស់ហើយគាត់បាននិយាយថាម៉ូតូជនរងគ្រោះហ្នឹងគាត់ជិះតាមផ្លូវស្ដាំរបស់គាត់គឺផ្លូវដែលមានអត្តភាពផ្លូវត្រង់ហើយរីឯរថយន្តដែលបត់ចូលហ្នឹងគឺបត់ចូលបរិយាពេញហួតបាទបត់ចូលបរិយាពេញហួតក៏បានបត់អត់សញ្ញោទេបានបុកជនរងគ្រោះបណ្ដាលឲ្យរងរបួសធ្ងន់ហើយត្រូវគាត់នឹង3យកមកពេទ្យស្តង់ដាតែពេទ្យស្តង់ដាអត់ទទួលបាទពេទ្យស្តង់ដាអត់ទទួលក៏បានបញ្ជូនទៅពេទ្យសូគីមួយទៀតបាទឥឡូវបង្កឲ្យមានការអភិបាលពីសមត្ថកិច្ចដែរបាទបាទឥឡូវចាំមើលចុះបងមកតែថារថយន្តចូលអញ្ចឹងយើងអត់អាចនេះបានទេបងតើយើងអត់អាចបានចូលឆែកចូលឯបានតើតើមានច្បាប់មានអីគេបងតើបាទបាទយើងចង់ចូលជាគេយោងពីម្ដងគាត់មានពីម្ដងបាទអញ្ចឹងចាំមើលបាទចាំមើលពីម្ដងមានចាំមើលពីម្ដងអ
បាទគេប្រឹងក្រោយឲ្យយើងចូលដល់បាត់ហើយសន្តិសុខគេឲ្យយើងចូលបាទមកឲ្យយើងចូលយុបលុបចឹងគាត់ធ្វើតាមច្បាប់បាទអរគុណច្រើនបាទបងសមាជិកគាត់ធ្វើតាមច្បាប់ប្រកបប៉ុណ្ណឹងតែរថយន្តហ្នឹងគឺរត់ចូលហ្នឹងហើយគាត់បើកចូលហ្នឹងហើយហ្នឹងហើយគឺបើកចូលហ្នឹងអាបរិយពេញហួតហ្នឹងហើយបាទអញ្ចឹងចាំមើលពាក្យបណ្ដឹងរបស់ជនរងគ្រោះហើយក៏ដូចជាមានការហ្នឹងហើយបើសិនតែគាត់អានេះបើសិនជាបងខាងបើកឡានហ្នឹងបាទគឺដែលគាត់បានបុកម៉ូតូហ្នឹងបាទគាត់មានការធ្វើការឡាយឃើញផ្សាយហើយសូមបើសិនជានេះគាត់ចេញមកដោះស្រាយមកបាទហ្នឹងឯងកុំឲ្យចាំឲ្យសមត្ថកិច្ចគាត់ធ្វើការចូលទៅនៃគាត់ខ្លួនគាត់អីចឹងណាហើយគាត់មកបោះដោះស្រាយមកព្រោះយើងចូលធ្វើមកជន់ក្នុងគ្រូដែរអូនទៅស្គាល់គ្នាឯងបងប្អូនណាអូគាត់នៅស្នាក់នៅណាឡើយអូនគាត់នេះនឹងបងហៅតែនេះនឹងចេញទៅផ្ទះមកអូយើងគាត់របួសទាំងពីរនាក់មិញបាទអូប្រៃខ្លាំងមានដឹងតែប្តីគាត់ឈ្មោះអីដែរអូនឈ្មោះគុណហើយចុះពុនដាគាត់ប្រកបមុខរបរអីដែររងថ្ងៃជាឡានដែរអូអញ្ចឹងនៅជាប់នេះដែរអូនណានៅភូមិមួយគេមានដឹងដែរណាអត់អត់ដល់ភូមិណាណាហ្នឹងហើយអាឡូមិនមិនបងឯងដាក់ពីម្ដងឲ្យគាត់សិនទៅបើបងឯងស្គាល់អញ្ចឹងដាក់ពីម្ដងទៅឯងគាត់ឲ្យឯងបងស្អីដាក់ពីម្ដងណាគេណាស់ដាក់គាត់ទៅគាត់ទៅម្ដងអាចបើគាត់ឈឺអញ្ចឹងគាត់ទៅប្រដងមិញហ្នឹងបងប្អូនអ្នកណាទៅក៏បានដែរសាច់ជីវីហ្នឹងពីហ្នឹងចាឥឡូវបងឯងចាំបាយស្អាយទេបងទៅដាក់ទៅ24ម៉ោងតាបងនៅនេះទេបាននេះរត់ចូលក្នុងនេះបាទអូនអរឯងឈឺបងឯងទៅដាក់ឥឡូវទៅមកចាំស្អាយជួយដាក់គាត់នេះទៅបងប៉ូលីសគាត់ថាឲ្យដាក់ស្អាយនិយាយលោកក៏អត់អត់ចង់ការអត់មានអត់ទទួលទេ24ម៉ោងហ្នឹងហើយអរេអត់អត់ទេហ្នឹងហើយឥឡូវអណៃឈ្មោះជំនួសថាថាស្គាល់គ្នាចេះចោះអណៃសូមដាក់ពាក្យម្ដងថាជួយធ្វើកំណត់ហេតុថាឡានហ្នឹងមកអីរត់ចូលឡើងចឹងទៅហ្នឹងបាទចាំស្អែកមិនបាទឥឡូវបាទសមត្ថកិច្ចក៏ថាឲ្យចាំខាងជន់រោគ្រោះចាំស្អែកមិនយើងដាក់ពាក្យបណ្ដឹងទៅតែឥឡូវណៃចង់ដាក់ពាក្យបណ្ដឹងឥឡូវអត់ចង់ដាក់តែមិនគេថាចង់ស្អែកមិនគេថាស្អែកទៅនិយាយជុំបន្តបាទប្រិមិត្តឥឡូវអាននេះគឺខណ្ឌមន្តជ័យបាទអានេះប៉ុស្តិ៍មន្តជ័យហ្មងមិញគាត់មានដឹងថាប៉ុស្តិ៍មន្តជ័យហ្មងទេប៉ុស្តិ៍មន្តជ័យ2បាទប៉ុស្តិ៍មន្តជ័យ2បាទគាត់ឲ្យខាងជន់រងគ្រោះនឹងចាំស្អែកបាទចាំដាក់ពាក្យបណ្ដឹងហើយយ៉ាងណាមួយយើងអត់ដឹងទេបាទណ៎ហើយចុះបើចាំស្អែកដាក់ពាក្យដល់ជន់រងគ្រោះបាត់ដល់មកដល់ចូលណ៎ហើយចុះប៉ះជន់រងចុះប៉ះជន់សង្ស័យនឹងក៏ទៅបាត់ដល់ធ្វើម៉េចណ៎ហើយណ៎ហើយដល់
រឿងឥឡូវចាំស្អែកនេះគេខមមិនមករឿងឥឡូវយើងបើចាំស្អែកកាទេយើងដាក់ពាក្យបណ្ដឹងឲ្យចូលយើងចាំនឹងវាឡានចាញ់ទៅយើងចាប់ហើយចង់តជន់រងហ្នឹងហើយចង់តអូនឯងនោះឈរមើលចឹងហូតឥឡូវអូនឯងបងប្អូនឈលគ្នាចឹងតែចាក់តែ ABC ហ្នឹងហើយចូលដល់បាទអីចូលដល់អីយូ23 2310 10ណា10ណា10ណាតែតែគាត់ចូលទៅមើលមានកំពោឲ្យមានតែយើងទុកស្អែកសាឡាអាឡាវទៅឡានហ្នឹងហើយមានអាគេនៅចាំមើលណាមិនដឹងអីចុះមានដឹងថាឡានហ្នឹងមកអីដែរមានដឹងដែរអូកាមេរ៉ា07ហ៎លាក់លេខលាក់លេខលាក់លេខមិនមានដឹងទេអូជួយបញ្ជាក់តិចមើលមានកាមេរ៉ាមានបងជួយបញ្ជាក់ផ្លាកលេខតិចដើម្បីឲ្យដឹងនេះផ្លាកឡានណាអីគេ PAN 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 មកមកហ្នឹងនេះ4237អានមកអូនអានមកPAN 4237មកដាក់មកដាក់មកហើយរថយន្តនេះគេមកអីគេបាទមកវីដេអូតិចមកមកអញ្ចឹងយើងកុំឲ្យនេះអូនេះបាទនេះប្រិមិត្តនេះឡាំកោចាំមុនអូយើងបាត់ចោលយើងណាមកកាច់ជិះចូលឡាំលឿនឡានឡានហ្នឹងឯងម៉ាយគេហ្នឹងនេះនេះនេះផ្លាកលេខកាមេរ៉ា07អូបាត់ផ្លាកលេខនេះរត់ចូលអូបានថតបានហ្នឹងហើយបើចៅចូលខ្ញុំហ្នឹងបើមិនចូលទៅហោឡើយដល់ពេលដាក់ថាឡានទៅចូលហ្នឹងយកសោះដាក់ចូលយាយហ្នឹងមកបាយបីហើយថតហើយថតទុកវាឡើងចាក់តាមចង់ងប់មួយចង់ទៅដាក់វាចូលឡោបងឲ្យទៅនិយាយមកលីនោះអត់សុំដាក់ពាក្យបណ្ដឹងអត់កើតទេអរគុណចា៎បាទនេះជាសកម្មភាពដែលក្រុមការងារយើងបានថតបានមិញហ្នឹងរថយន្តម៉ាកកាមេរីបាទហើយយើងក៏បានថតផ្លាកលេខដែរប៉ុន្តែខាងសមត្ថកិច្ចបែរជាឲ្យខាងជនរងគ្រោះហ្នឹងចាំស្អែកចំដាក់ពីបណ្ដឹងហើយនេះគឺជាបរិយាគេហើយមិនដឹងថានីតិវិធីបន្តទៅគាត់ហ្នឹងយ៉ាងណាហ៊ានចូលឆែកក្នុងបរិយាហ្នឹងអត់ទេបាទយើងអត់ដឹងទេបាទប៉ុន្តែខាងជនបង្កហ្នឹងគឺរត់ចូលក្នុងបរិយហ្នឹងហើយបាទរត់ចូលក្នុងបរិយនេះបរិយពេងហួតបាទបរិយពេងហួតនៅស្ទឹងមន្តជ័យ2បាទស្ទឹងមន្តជ័យ2ខណ្ឌមន្តជ័យបាទនេះបាទបងប៉ូលីសនៅក្បែរហ្នឹងគាត់រត់ទៅណាហើយប្រជាពលរដ្ឋមានបញ្ហាមិនជួយដោះស្រាយគាត់ទេបានហ្នឹងហើយឥឡូវប៉ូលីសគាត់ទៅណាបាត់ហើយមិញបាទប៉ូលីសទៅបាត់ទៀតហើយហើយម៉ូតូគឺនៅក្នុងពេទ្យនេះម៉ូតូនៅក្នុងពេទ្យស្តង់ដានេះហើយម៉ូតូក៏អត់យកទៅដែរហើយប៉ូលីសហ្នឹងមកបែរជាឲ្យខាងបាទបែរជាឲ្យខាងជនរងគ្រោះនេះចាំស្អែកចាំដាក់ពាក្យបណ្ដឹងហើយចូលឆែកក៏អត់ចូលដែរហើយអត់ដឹងយ៉ាងណាមួយយើងអត់ដឹងទេបាទជនរងគ្រោះគាត់ចង់បានដាក់ពាក្យបណ្ដឹងថារថយន្តហ្នឹងបុកហើយរត់ចូលកន្លែងហ្នឹងអីចឹងណាបាទហើយអញ្ចឹងឲ្យគ្នានៅចាំស្អែកចុះប៉ះរថយន្តនឹងចេញទៅបាត់ហើយធ្វើម៉េចទៅអញ្ចឹងវាអត់មាននីតិទប់ស្កាត់បាទអត់មាននីតិវិធីទប់ស្កាត់ទេ
បាទប៉ុន្តែយើងក៏អត់ដឹងដែរយើងក៏អត់ដឹងថាជាច្បាប់នឹងយ៉ាងណាយើងអត់ដឹងដែរបាទច្បាប់នឹងត្រូវចូលឆែកមានពាក្យបណ្ដឹងរបស់ជនរងគ្រោះហើយយើងអាចសុំខាងបាទសុំខាងបុរីហ្នឹងគឺចូលឆែកហ្នឹងគឺចូលបានអត់បាទយើងអត់ទាន់អត់ដឹងដែរបាទប៉ុន្តែសមត្ថកិច្ចមិញហ្នឹងក៏ថាចាំស្អែកចាំដាក់ពាក្យបណ្ដឹងហើយដឹងមានច្បាប់យ៉ាងណាទេបាទយើងអត់ដឹងដែរ